ចម្រើនពរញាតិញោមទាំងក្នុងប្រទេសនិងក្រៅប្រទេសថ្ងៃនេះគឺអាត្មាភាពចៅធិការវត្តហាឃុំកោរាជស្រុកស្ដេចខេត្តព្រៃវែងបានទទួលដំណឹងពីអ៊ំមហាបាសកសឿម៉ឺនលោកពូមហាបាសកចាប៉ោថានៅក្នុងភូមិព្រៃមាសឃុំអង្គររាជស្រុកស្ដេចខេត្តព្រៃវែងដែលជាចំណុះនៅក្នុងជើងវត្តហាមានគ្រួសារលំបាកបើលំបាកលើសពីលំបាកដោយសារអីបានអាត្មាថាអញ្ចឹងគ្នាបកាបរានេះអត់សូវដឹងខុសត្រូវអីទេបកាបរាញាតិញោមឃើញណារូបនៅតាមវីដេអូហ្នឹងហើយនៅតែពីរអ្នកបងប្អូនទេនៅតែពីរអ្នកបងប្អូនប្អូនស្រីទៅរៀនបាត់ហើយបើដោយសារអាត្មាអត់បានផ្ដល់តំណែងមុនហើយនៅតែគាត់នេះមួយម្ដាយទឹមស្លាប់ចោលប្រហែលជាមួយខែមួយខែអ៊ំមួយខែជាងបើហើយឪពុកស្លាប់ចោល6ឆ្នាំហើយបើ6ឆ្នាំហើយហើយហ្នឹងញោមមើលនៅនៅផ្ទះនៅផ្ទះអញ្ចឹងផ្ទះនេះមកទោសចាញ់ទាំងរោងគោគេផងមកទោសបានប៉ហ្នឹងហើយមាននឹងគ្រូងឈើនឹងហើយសង្កសីបិទបាំងអញ្ចឹងទៅហើយក៏ប្រហែលជាយូរឆ្នាំហើយផ្ទះនេះលោកពូយូរហ្នឹងហើយប៉ហើយទិញតពីគេហើយចម្រើនប៉ថាគាត់លោកយាយនេះជាយាយបង្កើតហើយគាត់នេះបងស្រីជាម្ដាយមីងនៅក្បែរហ្នឹងហើយជួយមើលថែចៅផងអីផងទៅបើជួយមើលថែចៅផងអីផងហ្នឹងអញ្ចឹងអាត្មាមកក្នុងឱកាសហ្នឹងគឺបើជាកម្លាំងញើសឈាមសទ្ធាជ្រះថ្លារបស់អាត្មាផ្ទាល់ជាមួយអ៊ំអាចារ្យពូចាជាមួយញោមលោកយាយមហាបាសិកាអ៊ុនហុនអីហ្នឹងវាមិនច្រើនទេញាតិញោមណាមិនច្រើនទេកូនកូនឯងជារេតិចតិចទៅកូនលោកនេះដើរមកមុខអីតិចមកហ្នឹងហើយអញ្ចឹងវាមិនច្រើនទេតែជាទឹកចិត្តសទ្ធាជ្រះថ្លាគឺថាឃើញគ្នាលំបាកគឺមកដោះទុកបានមួយពេលមួយគណៈលោកយាយណាបើបានមួយពេលបានមួយគណៈតែប៉ុណ្្នឹងហើយតែអ្វីដែលអាត្មាសង្ឃឹមគឺសង្ឃឹមថាវីដេអូសកម្មភាពរបស់អាត្មាដែលផ្សាយចេញទៅនឹងមានពុទ្ធបរិស័ទចាប់អារម្មណ៍ជួយឧបត្ថម្ភបើចាប់អារម្មណ៍ជួយឧបត្ថម្ភបានបើអាចឧបត្ថម្ភតាមរយៈអាត្មាក៏បានដែរបើអាត្មានឹងយកមកបកគលជូនព្រោះកន្លងមកអាត្មាមានពេលក៏ធ្វើអញ្ចឹងបើប៉ុន្តែមិនមែនជាអឺចនិច្ចកាលជាប់លាប់ទេដោយសារអាត្មាក៏ត្រូវការពេលវេលាសម្រាប់ការងារអាត្មាដែរបើចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសបានទស្សនាសកម្មភាពការ live ផ្សាយជូនរបស់វីដេអូអាត្មានេះញាតិញោមអាណិតមេត្តាបើជួយឧបត្ថម្ភគាត់ផងបើចម្រើនបើគឺនៅក្នុងភូមិព្រៃមាសឃុំអង្គររាជស្រុកព្រះស្ដេចខេត្តព្រៃវែងបើស្រុកព្រះស្ដេចខេត្តព្រៃវែងអញ្ចឹងថ្ងៃហ្នឹងអាត្មាមកគឺមានអង្គមួយបេ50គីឡូមីមួយកេះទឹកសុទ្ធមួយកេះនិងភេសជ្ជៈមួយកេះបើក្នុងនោះបច្ច័យបន្តិចបន្តួចបើបច្ច័យឧបត្ថម្ភបន្តិចបន្តួចប៉ុន្តែសំខាន់នេះសំខាន់អារបស់ហូបចុកនេះអង្គចប្រៃបើជាអាត្មាចូលរួម100000បើឥឡូវបាទ បាន90000 90000ណាអញ្ចឹងថែម10000ទៀតឲ្យបាន20បើអញ្ចឹងសរុបទាំងយាយតាដែលរួមដំណើរនេះគឺបាន200,000ញាតិញោមណាបើ200,000 ជួយឧបត្ថម្ភដល់ប្អូនប្រុសដែលមានលោកយាយជាអ្នកទទួលបន្ទុកជាមួយម្ដាយមីងគាត់ឈ្មោះអី ថាវត្ត ថាវត្តអេឈ្មោះឈ្មោះព្រោះទេហ៎អាយុប៉ុន្មានហើយ អាយុ 5 9 10ហើយណា អូ6 10ហើយបាទ6 10បាទ6 10 6 10ហ្នឹងហើយបាទ6ដល់10ឆ្នាំហើយចុះប្អូនស្រី អូនស្រីហ្នឹងឈ្មោះ ខ្ញុំវត្តតៃ យឹម អូយឹមវត្តីឈ្មោះល្អទៀតណា10ម៉ាន 8ឆ្នាំ 8ឆ្នាំទៅរៀននៅណា នៅសាលាមកព្រមកូន ហើយបានអីជិះទៅរៀន កង់ អូមានកង់ដែរណា កូនកង់ទូចបងបងនៅសល់ អូ កង់កង់កំសត់រត់ដែរកង់ក៏បាក់ដែរកណា កង់ប្រុស អូ បីកង់អីគេទេ បើកូនកាន់នេះស្រួលឥឡូវញាតញោមអាញាតញោមអាត្មាជំនួសជំនួសមុខឲ្យនេះចោះដោយសារមានប្អូនស្រីម្នាក់ទៀតអាយុ8ឆ្នាំទៅរៀននៅសាលាម៉ូព្រំនេះខាងកើតសាលាស្រុក រៀនថ្នាក់ទី3 បើសិនជាញាតញោមជួយឧបត្ថម្ភកង់ក៏អាត្មាយកដែរបើតែបើញាតញោមមិនមិនចូលរួមមិនឧបត្ថម្ភទេគីឡូជាមើលអាត្មាអន្សំបាទអន្សំគីឡូមានទេសនាអីណាមកក្រែ ហ្នឹងហើយបាទហ្នឹងហើយ200,000ជាងចាំមើលហ្នឹងហើយចាំមើលសិនមិនហ៊ានតន់តន់ហ៊ានសន្យាទេហ្នឹងហើយប៉ុន្តែថ្ងៃនេះបាទដូចរៀបរាប់អញ្ចឹងបាទហើយហើយនិយាយឈ្មោះអី ខ្ញុំគង់សុធា គួង បោ ដល់មកធៀងបងចង់ បូអីអីឈ្មោះអីច្រើនមែន តែតា អូនេះលោកយាយបង្កើតរបស់ក្មួយនេះគឺឈ្មោះ បោ បូធៀងហើយម្ដាយមីងឡុងឡុងស្រីមីនេះបានម្ដាយមីងជើងជាស្មារឹងចេះជួយមើលផងចែបាទហ្នឹងហើយ ណាហ្នឹងមិនទៅជាសួរ ជួយមើលគ្នាផងអើបើបើនេះវាវាចឹងហើយ ចៅទៅចឹង បាទក្មួយនេះវាចឹងហើយណាប៉ុន្ប៉ុន្តែនោះសំខាន់អាក្មួយក្មួយស្រីហ៎ ត្រង់មើលវាផង ធ្វើម៉េចឲ្យគ្នាបានបានរៀនសូត្រ អីទេគាត់ ហ្នឹងហើយឲ្យ ទៅណាមួយសាច់ឈាម បើឲ្យបានរៀនសូត្រឲ្យបានឆ្លងផុត រងថ្ងៃ ហ្នឹងហើយ ពេលព្រឹកឲ្យទៅរៀនគួរផ្ទះគូមុំពេលថ្ងៃមិនទៅរៀនសាលារួច អូហើយហើយហើយនៅហើយនៅដេកហ្នឹងក៏រត់ទៅទៅដេកឯនោះ ជាមួយសាលានៅនោះ អូហើយអានេះនៅនេះទៅ ចោលទៅបាក់មុងឲ្យទៅ អូ រៀនស្រីរៀនឲ្យអ្នកដេកនៅនឹងផ្ទះ បាទហ្នឹងហើយញាតិញោមបានបាននាទីនោះហ៎7នាទីហ៎អឺ ចៅធ្លាក់ ឥឡូវធ្វើម៉េចបើអញ្ចឹងហ៎បាទ តាមបូចឹង ហ្នឹងហើយយាយឯងកើតមកបានប៉ុណ្ណឹង ចា អឺ ថាសាចៅទៅធ្វើម៉េច ចែឯងកើតមកបានប៉ុណ្ណឹងអាត្មាកើតមកបានប៉ុណ្ណឹងធ្វើម៉េច ប៉ុណ្ណឹង សំពីសំពីបនមនុស្សវាខុសគ្នាណា ណា ហ្នឹងហើយអឺពេលខ្លះចឹងបានថាបនធ្វើទៅកើតមកខ្លះខ្លះមកទោសយើងបានកើតជាកំណើតមនុស្សមែនប៉ុន្តែកំណើតមនុស្សខ្លះហ្នឹងយ៉ាប់យឺនវាលំបាកភ្នែកមើលមែនតើណាបងហ្នឹងហើយហើយធ្វើម៉េចបើយ៉ាប់ចឹងហើយធ្វើធ្វើម៉េចឥឡូវមើលបាទហើយ តាថ្ងៃតា អូ ឃើញគាត់ឲ្យឃើញប្តីខ្ញុំហៅប្តីខ្ញុំប៉ា អូ ប៉ា ហើយនោះអឺ ស្រីហ្នឹងបា ម្ដាយនោះម្ដាយបើម្ដាយនៅទៅរូបថតឯនោះបើបើអញ្ចឹងអាត្មាជំនួសជួសតាងបើអ៊ំចាលពូចាលោកយាយមហាបាសិកាហើយលោកយាយរឿនងានដោយសារបញ្ញាប់ទៅមកកន្លែងទៀតបើទៅដល់តពូងហ៎ហ្នឹងហើយអញ្ចឹងអាត្មាមកជូនបើ ថតពីមុខមកមិនឲ្យជាប់ បច្ច័យចំនួន200,000 វីដេអូឲ្យ ហើយ ដីទៀនសម្ភារៈមានដូចជាក់ស្ដែងហ្នឹងប៉ចាត់ចែងប្រើប្រាស់ចោះបាទហើយចេះទទួលលុយហ៎ តាហត់ បាទ តាទូលើកតា អើយ៉ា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 បាទបាទបាទកាន់ប៉ តា ហ្នឹងហើយប៉បាទ ព្រះអង្គ បាទ បាន បាទ ជួយឲ្យ ហ្នឹងហើយ មួយកណាជួយ ឥឡូវមើលមើលមកមុខតិចមើលឲ្យឃើញតាមក្នុងកាមេរ៉ាហើយពាវនាវតិចមើលពាវនាវពីវិមាត្រ តែមកសុំពី កាន់កាន់ដល់ក្បែរ កណាសូមអរគុណព្រះអង្គបានឡាយកណាសូមពាវនាវជួយឲ្យក្មួយកណាគ្នាអត់ម្ដាយឪពុកសូម សប្បុរសជនទាំងអស់ជួយដល់ខ្ញុំកណាឲ្យក្មួយខ្ញុំនឹងបាន បានចាយ ចាបាន ចុះ នេះ មួយក ណា ដែលល្អនោះ កណា បានរៀនសូត្រ ថ្ងៃ មានអីទីពឹងទេមានអាកណាមានតិចតួចចេះតែជួយក្មួយទៅមិនដឹងធ្វើម៉េចកណាក៏អត់ដែរមិនសូវមានបានដូចគេដែរកណាមានក្រុមគ្រួសារចៅក៏មិនអ្នកមានលក់បាយពេលព្រឹកថ្ងៃចឹងទៅលក់នៅនេះទៅពេលព្រឹកទៅលក់បាយនៅផ្សារគុណចេះតែរជួយរទៅកណាក៏អត់សូវមានធូធាដែរខ្វះខាតដែរហ្នឹងគុណ បាទបាទ ហើយកណាកណា ទាំងនេះ ហើយកណាអណាបាន បាទ គុណបានព្រះអង្គជួយឡាយឲ្យកណាក្មួយកណាជួយលួយកណាកណាសូមអរគុណព្រះអង្គខ្លាំងណាស់ហើយអរគុណពូមីងយាយតាទាំងអស់ដែលបានជួយ ជួយថវិ ថវិកាជួយអីហើយពូមីងអ៊ំទាំងអស់ចាដែលបានជួយឲ្យ ចេះរំលឹក ព្រះអង្គ ឲ្យ ដឹង ចៅ កណាសូមអរគុណច្រើន ហ៊ានសុំណា កណា សុំមិនមែនសុំ អរ ដើម្បី គុណ ខ្លួនឯងច្រើនមក សុំឲ្យ ចាចា ទេមកអរគុណហ្នឹង ចាអរគុណពូមីងដែលបាន ជួយរំលឹក ចាកណាមិនសូវ អរគុណដែរ កណា ហ្នឹងហើយអាត្មានៅវត្តហាឃុំកោរាជស្រុកស្ដេចខេត្តព្រៃវែងប្រហែលជាញាតិញោមមួយចំនួន បានស្គាល់ហើយតាមរយៈការដើរធ្វើទានចែកទានបាទសកម្មភាពសប្បុរសធម៌នៅ ក្នុងស្រុកព្រះស្ដេចនេះឆ្លងស្រុកក៏មានដែរតិចទៀតនេះអាត្មាទៅពីមជើទៀតដែរបើខាងតពូងពីមជើនោះអញ្ចឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទបើសិនជាមានចំណាប់អារម្មណ៍ តាក់តងឆាតមកអាត្មាហើយលេខទូរស័ព្ទអាត្មា0 11 22 88 08 087 84 44 43បើស្ថិតនៅវត្តហាឃុំកោរាជស្រុកប្រស្ដេចខេត្តព្រៃវែងបើឲ្យបានបើ